អបអរសាទរម្ដាយរបស់លោកដួងឆៃព្រះមហាក្សត្រចេញព្រះរាជក្រឹត្យត្រាស់បង្គាប់ដល់ក្រមងារអ្នកអុកញ៉ាដល់អ្នកអុកញ៉ាខុងលីសៀណាដែលត្រូវគេស្គាល់ថាជាម្ដាយរបស់លោកដួងឆៃបងប្អូនជាទីគោរពរាប់អានទីបំផុតលោកជំទាវខុងលីសៀណាបានឡើងងារជាអ្នកអុកញ៉ាហើយនៅក្នុងមួយរយៈចុងក្រោយនេះក្រោយពេលដែលជោគជ័យខ្លាំងទៅលើមុខជំនួញនិងជួយទៅការប្រជាពលរដ្ឋចំនួនច្រើនពាក់ព័ន្ធជាមួយនៅក្នុងនោះផងដែរការឡើងងារជាអ្នកអុកញ៉ានៅពេលនេះគឺបានបង្កឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងក្រោយពេលដែលអ្នកម្ដាយរបស់លោកដួងឆៃឡើងងារក្រិតក្រិតតែម្ដងចាប់ពីអុកញ៉ាឥឡូវនេះឡើងងារជាអ្នកអុកញ៉ាថែមទៀតដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like បងប្អូនប្រកាសជាបានជ្រាបហើយចំពោះក្រុមងារនៅក្នុងពេលថ្មីថ្មីនេះពេលដែលព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្គបានត្រាស់បង្គាប់ផ្ដល់ក្រុមងារអ្នកអុកញ៉ាដល់អ្នកអុកញ៉ាឡុងផុងលីសៀណានេះបើយោងទៅតាមព្រះរាជក្រឹត្យដែលបានទទួលបានពីបណ្ដាញព័ត៌មាននៅក្នុងថ្ងៃទី11ខែកក្កដាឆ្នាំ2024នេះលោកស្រីអុកញ៉ាឡុងខុងលីសៀណាដែលត្រូវបានផ្ដល់ថាជាម្ដាយរបស់លោកដួងឆៃនិងជាអគ្គនាយករបស់ក្រុមហ៊ុន Downtown Development និងក៏ដូចជាម្ចាស់បរិយា Downtown ផ្លូវ2004នៃរាជធានីភ្នំពេញលោកស្រីអ្នកអុកញ៉ាខុងលីសៀណាគឺត្រូវបានព្រះមហាក្សត្រចេញព្រះរាជក្រឹត្យត្រាប់បង្គាប់ផ្ដល់ក្រុមងារអ្នកអុកញ៉ានិងក៏ដូចជាអុកញ៉ាកាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2023ក្រោយមកក៏ទទួលក្រុមងារជាអ្នកអុកញ៉ានិងពីសមាគមអ្នកអុកញ៉ាកម្ពុជាដែលបានចេញសារសម្ដែងនឹងការអបអរសាទរយ៉ាងដូចនេះថាឋានៈដឹកនាំក្រុមប្រឹក្សាភិបាលនិងក៏ដូចជាសមាគមនៃសមាគមអ្នកអុកញ៉ាកម្ពុជាក៏បានសូមចូលរួមអំពាវនាវសាទរនិងក៏ដូចជាចំពោះលោកជំទាវអុកញ៉ាខុងលីសៀណាដែលជាសមាជិកនៃសមាគមអុកញ៉ាកម្ពុជានៅក្នុងឱកាសដែលព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានៅក្នុងនោះផងដែរព្រះអង្គបានត្រាប់បង្គាប់ផ្ដល់ក្រមងារអ្នកអុកញ៉ាបន្ថែមនិងសូមជូនពរដល់លោកជំទាវអ្នកអុកញ៉ាខុងលីសៀណានិងក៏ដូចជាលោកជំទាវព្រមទាំងក្រុមគ្រួសារនិងបតទទួលបាននៅភាពជោគជ័យគ្រប់ភារកិច្ចនិងក៏ដូចជាទាំងឡាយទាំងពួងប្រកបដោយពុទ្ធពរទាំងឡាយ4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីឃ្លានឃ្លាតឡើយសូមជម្រាបផងដែរថាលោកជំទាវខុងលីសៀណាគឺជាម្ដាយរបស់អ្នករបស់លោកដួងឆៃដែលត្រូវបានគេស្គាល់ថាក៏ជាអ្នកដែលអតីតមានក្រមងារអុកញ៉ាផងដែរដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like